បាទសួស្តីអរលោកលោកស្រីដើម្បីឆ្លើយតបទៅនឹងសំណួរពលរបស់សិក្ខាកាមយើងដែលបានទួមកខ្ញុំពាក់ព័ន្ធនឹងការប្រើប្រាស់ខេមរៈភាសានៅក្នុង QGIS ខ្ញុំបានសម្រេចចិត្តថតវីដេអូនេះឡើងដើម្បីជាជំនួយដល់អស់លោកលោកស្រីដែលត្រូវការប្រើភាសាជាតិយើងក្នុងការងារប្រចាំថ្ងៃបាទភាសាជាតិយើងមកវិវត្តជាច្រើនលើកច្រើនសារមកហើយចាប់តាំងពីពេលដែលយើងពុំទាន់មានUnicode យើងមកប្រើប្រាស់រហូតមកដល់ពេលដែលយើងមាន Unicode ក៏ប៉ុន្តែការប្រើប្រាស់ភាសាជាតិរបស់យើងនៅជួបប្រទះនឹងបញ្ហាប្រឈមជាច្រើនបងប្អូនយើងមួយចំនួននៅតែបន្តប្រើប្រាស់ខេមរៈភាសាយើងក្រោមរូបភាពមិនស្តង់ដាបាទគាត់នៅបន្តប្រើប្រាស់ភាសាយើងដែលមិនមែនស្ថិតក្រោមស្តង់ដារ Unicode ការប្រើប្រាស់ Unicode ជួយដល់ការងារជាពិសេសជួយដល់ការងារផ្នែកព័ត៌មានវិទ្យាជាច្រើនហើយយើងត្រូវតែបង្ខំខ្លួនឯងឲ្យរៀនប្រើ Unicode បាទប៉ុនមួយចំនួនដែលហួសសម័យកាលហើយយើងបានប្រើប្រាស់វារាប់សិបឆ្នាំនៅតែបន្តមានការប្រើប្រាស់បាទទោះបីថាហ្វុនទាំងអស់នេះហួសសម័យកាលប៉ុន្តែមិនមែនមានន័យថាអត់ប្រយោជន៍ទេហ្វុនទាំងអស់នេះជួយយើងជាច្រើនឆ្នាំច្រើនសារមកហើយក៏ប៉ុន្តែយើងបានវិវត្តដល់ចំណុចមួយដែលយើងត្រូវតែប្រើអ្វីដែលមានស្តង់ដារត្រឹមត្រូវនិយាយរួមគឺយើងត្រូវប្រើ Unicode បាទ QGIS អនុញ្ញាតឲ្យយើងប្រើ Unicode QGIS អនុញ្ញាតឲ្យយើងប្រើខេមរៈភាសាបានពេញលេញបាទល្អប្រសើរដូច្នេះយើងអាចប្រើខេមរៈភាសារបស់យើងសម្រាប់ផលិតផែនទីសម្រាប់ធ្វើការវិភាគដោយឥតមានបញ្ហាអ្វីធំធំទេបាទអញ្ចឹងដើម្បីជួយអស់លោកស្រីឲ្យបានយល់ដឹងអំពីការប្រើប្រាស់ភាសាជាតិយើងខ្ញុំសូមបង្ហាញអំពីការធ្វើផែនទីដោយប្រើខេមរៈភាសាយើងបាទនេះហាក់ដូចជាបន្តពីវគ្គមុនបន្តិចបាទប៉ុន្តែតាមពិតទៅវគ្គមួយនេះអាចនិយាយថាជាវគ្គឯករាជ្យដែលខ្លួនឯងមិនមែនជាវគ្គបន្តពីវគ្គមុនទេបាទនៅលើផែនទីនេះអស់លោកលោកស្រីឃើញហើយថាខ្ញុំបានដាក់ឈ្មោះខេត្តបាទខ្ញុំដាក់ឈ្មោះខេត្តនៅលើឧបករណ៍មួយមួយនេះឧទាហរណ៍ព្រះវិហារទាំងត្រែងរតនគិរីមណ្ឌលគិរីក្រចេះត្បូងឃ្មុំអីជាដើមបាទឈ្មោះនេះដាក់បានតាមរយៈការបង្កើត label បាទការបង្កើត label ហើយនៅក្នុងទិន្នន័យដើមនៃផែនទីនេះបាទខ្ញុំជូនអស់លោកស្រីពិនិត្យមើលផែនទីដើមនេះជាផែនទីដើមបាទនៅលើផែនទីដើមនេះប្រសិនបើអស់លោកស្រីបើក attribute table អស់លោកស្រីបាទនៅក្នុងទិន្នន័យដែលអស់លោកស្រីទទួលបានប្រហែលជាគ្មានជួឈរនេះទេបាទពួកខ្ញុំទើបតែបង្កើតជួឈរនេះដើម្បីដាក់ឈ្មោះជាខេមរៈភាសាយើងអស់លោកស្រីអាចបង្កើតជួឈរនេះដោយ edit រួចហើយ add field បាទ new field រួចហើយដាក់សរសេរអ្វីក៏បានដែរចូលទៅក្នុងនេះជាភាសាជាតិយើងបានបាទឧទាហរណ៍ឈ្មោះពីហលលេខអីនេះអលោកស្រីអាចសរសេរជាភាសាជាតិយើងបានបាទគាត់ថាប្រសិនបើលេខដែលទាមទារមានការកណនា
បាទសូមប្រយ័ត្នប្រយែងពេលផ្លាស់ភាសាជាតិរបស់យើងប្រើមិនកើតទេបាទនេះជាចំណុចខ្វះខាតមួយចំនួនតិចតួចទេមិនធំដុំទេក្រៅពីនេះយើងប្រើភាសាជាតិយើងបានត្រឹមត្រូវសមរម្យដោយអស់លោកលោកស្រីធ្លាប់ប្រើក្នុងកម្មវិធី Office ឧទាហរណ៍ Word Excel ជាដើមបាទយើងប្រសិនបើអស់លោកលោកស្រីអត់មានជួរនេះអស់លោកស្រីអាចបង្កើតដោយខ្លួនឯងហើយសាកល្បងប្រើប្រាស់ភាសាជាតិយើងបាទនៅពេលដែលយើងបង្កើតបានជួរនេះដែលមានភាសាជាតិយើងអាចបញ្ជាឲ្យ QGIS ដាក់ឈ្មោះបាទដែលជាភាសាជាតិយើងនេះនៅលើនេះបានបាទនៅក្នុង label បើលោកស្រីចុចលើlayer រួចហើយ styling នេះបាទ style layer នេះអរលោកស្រីនឹងទទួលបានប្រអប់មួយរបៀបនេះអរលោកលោកស្រីអាចប្រាប់ QGIS ឲ្យ label layer របស់យើងនេះដាក់ឈ្មោះ layer ហើយជ្រើសរើសយក name page នេះជាឈ្មោះជាភាសាខ្មែរយើងជ្រើសរើសយកទំហំអក្សរបាទនឹងជ្រើសរើសយកប្រភេទ font បាទខ្ញុំលើកទឹកចិត្តឲ្យអស់លោកលោកស្រីប្រើ font ណាដែលស្តង់ដារច្រើនដែលមានគេប្រើប្រាស់ច្រើនឧទាហរណ៍ខ្មែរ OS បាទអានឹងគេប្រើច្រើនអស់លោកលោកស្រីធ្វើឲ្យផ្ញើផែនទីទៅកន្លែងផ្សេងក៏ធានាបានថា computer មួយណាក៏មានក៏អាចទទួលយកខ្មែរ OS បានប្រសិនបើ computer នោះគ្មានខ្មែរ OS ក៏គាត់អាច download ខ្មែរ OS ពី internet ហើយដំឡើងវាដោយឥតគិតថ្លៃដែរអញ្ចឹងដើម្បីធានាបានពីសុក្រិតភាពរបស់ font យើងគួរតែប្រើខ្មែរ OS ក្នុងឧទាហរណ៍នេះខ្ញុំប្រើខ្មែរ OS ចូលអនុស័យឃើញទស្សនវិជ្ជាបែបនេះក៏លេខមកមើលផែនទីយើងវិញប្រសិនបើអនុស័យចង់បដូរអ្វីផ្សេងទៀតនៅលើនេះជាភាសាខ្មែរយើងជាកាមេរ៉ាភាសាខ្មែរយើងយើងអាចបដូរបានខ្ញុំបដូរឈ្មោះផែនទីនេះមុនគេបាទខ្ញុំបដូរនៅលើនេះបាទអស់លោកលោកស្រីចុចលើនេះលុបចោលបាទរួចហើយវាយជាភាសាជាតិយើងបញ្ចូលបាទដើម្បីអាចវាយអក្សរជាភាសាជាតិយើងអស់លោកលោកស្រីទៅជ្រើសរើសបាទក្តារចុចជាភាសាជាតិបាទប្រសិនបើអស់លោកលោកស្រីពិនិត្យមើលនៅខាងក្រោមនេះបាទនៅខាងក្រោមផ្នែកខាងក្រោមនៃកម្មវិធីរបស់លោកស្រីគួរតែអស់លោកស្រីឃើញមានបាទប៊ូតុងតូចមួយដើម្បីឲ្យយើងអាចផ្លាស់ប្ដូរភាសាជាតិរបស់យើងបានបាទអញ្ចឹងអស់លោកស្រីទៅប្ដូរ keyboard ប្ដូរក្តារចុចមកវាយអក្សរខ្មែរយើងបាទខ្ញុំបានប្ដូររួចហើយអញ្ចឹងខ្ញុំអាចវាយភាសាជាតិយើងបានចូលតែចូលបានខ្ញុំដាក់ថាផែនទីបាទផែនទីរដ្ឋបាលរបស់ប្រទេសបាទកម្ពុជាចូលលោកស្រីឃើញថានេះជាអក្សរខ្មែរយើងបាទហើយលោកស្រីអាចផ្លាស់ប្ដូរ font ប្រភេទ font យើងក៏ប្រើ Time New Roman យើងប្រើខ្មែរ OS បាទខ្មែរ OS រូសៃជ្រើសរើសវាចូលក្នុងនេះតែម្ដងទៅវាលឿនជាងបាទគាត់មិនឲ្យវាពាក្យពេញទេក្នុងនេះអញ្ចឹងមានតែយើងបង្ខំចិត្ត
ចូលរើសយកខ្មែរ OS នៅខាងក្រោមនេះបាទឧទាហរណ៍ខ្មែរ OS អរុស័យនឹងឃើញថា font នេះបានបដូរបាទតែប្រសិនបើវាតូចពេកបាត់ដៃបាត់ជើងអរុស័យទាញបន្តិចមកបាទយើងឃើញហើយឬក៏បដូរទៅជា font បែបអក្សរឆ្លាក់ឧទាហរណ៍ថា font ខ្មែរមូលជាដើមខ្ញុំខ្ញុំបានបង្កើត font សម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនបាទអញ្ចឹងខ្ញុំប្រើ font របស់ខ្ញុំបាទfont របស់ខ្ញុំឈ្មោះ NV បាទឧទាហរណ៍ NVM1 របៀបនេះបាទអរលោកស្រីនឹងឃើញរបៀបនេះបាទអរលោកស្រីនឹងមិនមាន font ដូចខ្ញុំទេពីព្រោះ font នេះខ្ញុំបង្កើតសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនទេអរលោកស្រីអាចជ្រើសរើស font ផ្សេងដែលមានលក្ខណៈប្រហាក់ប្រហែលគ្នានេះបាទបាទអញ្ចឹងអរលោកស្រីឃើញហើយថាខ្ញុំបានបដូរបាទបានបដូរចំណងជើងផែនទីមកប្រើប្រាស់ភាសាជាតិរបស់យើងបាទអរលោកស្រីអាចធ្វើការផ្លាស់ប្ដូរមួយចំនួនទៀតឧទាហរណ៍ province ខ្ញុំបដូរដាក់ទៅជាពាក្យថាព្រំប្រទល់ខេត្តនៅពេលដែលចុចលើ province រួចហើយចូលមក property អរលោកស្រីអាច double click លើ province នេះរួចហើយវាយបញ្ចូលពាក្យថាព្រំប្រទល់ខេត្តឬក៏ខេត្តខ្ញុំសរសេរដាក់តូចចឹងទៅដាក់ខេតទៅបានហើយអរលោកស្រីនឹងឃើញខេតបើសិនជាវាតូចពេលយើងអាចបដូរ font បដូរទំហំអក្សរបាទទៅ scroll ចុះមកក្រោមឃើញ font នេះបាទអរលោកស្រីអាចបាទបដូរ font color font size បាទសម្រាប់ item font អរលោកស្រីបដូរមកភាសាខ្មែរយើងយើងបដូរមកខ្មែរ OS បាទខ្មែរ OS បាទរបៀបនេះបើអរលោកស្រីឃើញហើយពាក្យខេតលេចចេញនៅទីនេះចំណែកអក្សរនៅលើនេះក៏យើងបដូរបានខ្លះដែរឧទាហរណ៍ kh kmយើងអាចបដូរវាមកដាក់ថា Como បាទ Como Kilometer បាទយើងឃើញថា font នេះតូចណាស់ Como នេះបាទយើងគួរតែបដូរវាបន្តិចទៅបាទយើងឃើញថាអរលោកស្រីអាចសាកល្បងបាទផ្លាស់បដូរដាក់ពីហោខ្ញុំដាក់ខ្មែរ OS ដែរទៅបាទអញ្ចឹងខ្មែរ OS voilà ពីនោះអរលោកស្រីនឹងឃើញគីឡូម៉ែត្រនេះបាទលេខ50.50100នេះមិនអាចបដូរបាននៅក្នុង QGIS ដោយងាយស្រួលដោយកោមោឬក៏ខេតអីនេះទេអរលោកស្រីត្រូវការកែប្រែច្រើនក្នុងនេះពីទូទៅខ្ញុំមិនលើកទឹកចិត្តឲ្យបដូរនៅក្នុង QGIS ទេខ្ញុំឲ្យអរលោកស្រី export រូបភាព export ផែនទីនេះជារូបភាពរួចហើយប្រើ software សម្រាប់កែរូបភាពបដូរអក្សរលេខនេះ
បដូរលេខនេះសំទោសបដូរលេខនេះមកជាលេខភាសាជាតិយើងជាកាមេរ៉ាភាសាបាទងាយស្រួលជាជាងព្យាយាមបដូរវានៅក្នុង QGIS លេខនៅខាងក្រោមនេះក៏ដូចនេះដែរបាទពិបាកនឹងបដូរបាទពិបាកនឹងបដូរមែនតើមួយនេះខ្ញុំជូនជាឧទាហរណ៍មួយទៀតខ្ញុំនឹងបដូរវាទៅជាកាមេរ៉ាភាសាដែរបាទបាទសូមកុំប្រកាន់ខ្ញុំវាយអក្សរខ្មែររៀងយឺតបន្តិចបាទអញ្ចឹងអាចចំណាយពេលបន្តិចក្នុងការបដូរនេះអញ្ចឹងខ្ញុំដាក់ថារចនាផែនទីដោយលោកបាទឈ្មោះរបស់ខ្ញុំចូលមកទៅតបបាទអក្សរនេះតូចតូចបន្តិចអស់លោកលោកស្រីប្រហែលជាពិបាកនឹងមើលឃើញបាទនៅពេលដែលរួចរាល់លោកស្រីឃើញថាអក្សរនេះតូចណាស់នៅខាងក្រោមនេះប្រហែលជាពិបាកមើលយើងអាចពង្រីកវាបាទពង្រីកអក្សរនេះបានបាទដោយបដូរបាទលោកលោកស្រីចូលមកទំហំហ្វុនបាទបដូរតិចទៅបាទខ្ញុំបដូរមកអក្សរខ្មែរយើងវិញបាទគឺខ្មែរ OS បាទខ្មែរ OS បើដាក់ទំហំ10ឧទាហរណ៍លោកសេនឹងឃើញហើយធំណាស់បាទនេះមិនតូចតើទៀតទេបាទរចនាផែនទីដោយលោកសេបើមិនពេញចិត្តទេវាធំពេកអាចបដូរបន្ថយអក្សរអញ្ចឹងមកបាទនេះយើងឃើញថាយើងអាចប្រើភាសាជាតិរបស់យើងជាធម្មតាបាទយើងអាចប្រើខ្មែរភាសាយើងជាធម្មតានៅក្នុង QGIS បាទមិនមានអ្វីដែលពិបាកទេជំហានដែលអស់លោកត្រូវអស់លោកលោកស្រីត្រូវធ្វើគឺបដូរ keyboard បាទបដូរផ្ទាំងក្តារចុចរបស់យើងមកប្រើ Unicode ខ្មែរបាទ Unicode ខ្មែររួចហើយអស់លោកលោកស្រីអាចបដូរអាចវាយអក្សរចូលនៅលើនេះជាភាសាខ្មែរយើងចំពោះ label ប្រសិនបើអស់លោកលោកស្រីមាននៅក្នុង attribute table នៅជួរឈរណាមួយដែលសរសេរជាភាសាខ្មែរអស់លោកលោកស្រីអាចប្រើlabel ជាភាសាខ្មែរសម្រាប់ជួរឈរនោះបានបាទយើងអាចបន្ថែម item មួយចំនួនទៀតជាភាសាជាតិយើងឧទាហរណ៍បន្ថែម label រួចហើយសរសេរនៅទីនេះបាទសរសេរឈ្មោះសរសេរឆ្នាំបាទឧទាហរណ៍ដាក់នៅក្នុងនេះផលិតនៅឆ្នាំ2018បាទពីហោះលោកសៃនឹងឃើញនេះហើយយើងអាចបដូរ font បដូរ font បដូរមកដាក់ខ្មែរ OS បាទខ្មែរ OS ហើយទំហំ9 10ឬក៏11អីអាស្រ័យទៅតាមអស់លោកស្រីពេញចិត្តបាទមើលទៅសមរូបប៉ុណ្ណាដាក់ប៉ុណ្ណឹងមកបាទឧទាហរណ៍អញ្ចឹងហើយខ្ញុំបដូរពណ៌វាដាក់រៀងប្រផេះបន្តិចឧទាហរណ៍បាទរួចហើយទាញវាដាក់ទៅទីណាមួយដាក់ឲ្យវា center របៀបនេះបាទទាញវាដាក់មកក្រោមបាទពីហោខ្ញុំដាក់នៅត្រង់នេះបាទអរលោកសីអាចរកទីតាំងសមរម្យសម្រាប់ដាក់ពាក្យដាក់ឆ្នាំផលិតដាក់ឈ្មោះអ្នកផលិតដាក់ស្ថាប័នផ្សេងៗចូលក្នុងផែនទីនេះបាទបាទខ្ញុំ
សូមបញ្ជាក់ថាអលរុស្សីមិនគួរប្រើហ្វុនលីម៉ូនបាទហ្វុនលីម៉ូនដែលយើងបានប្រើកាលពីរាប់សិបឆ្នាំមុននោះតទៅទៀតទេហ្វុនលីម៉ូននេះមិនអាចយកមកប្រើជាភាសាសម្រាប់អ្នកបច្ចេកទេសព័ត៌មានវិទ្យាបានទេបើវានៅមានការខ្វះខាតច្រើនអ្វីដែលសំខាន់ជាងគេគឺហ្វុនលីម៉ូននេះមិនបានតំណាងឲ្យអក្សរខ្មែរពិតប្រាកដទេវាគ្រាន់តែតំណាងឲ្យរូបរាងដែលចេញជាអក្សរខ្មែរទេបាទអញ្ចឹងយើងគួរតែងាកទៅរកការប្រើប្រាស់ Unicode បាទ Unicode បាទអញ្ចឹងការប្រើប្រាស់ភាសាជាតិរបស់យើងត្រូវចែកជា2បាទខ្ញុំសូមបញ្ជាក់អានេះវារឿង IT រឿងអីទេប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចថាទី1គឺ Encoding មានន័យថាការវាយអក្សរបញ្ចូលហើយទី2គឺ font បាទយើងវាយអក្សរបញ្ចូលកុំព្យូទ័រស្គាល់វាថាជា code មួយបាទជា code មួយហើយ code នេះមានភ្ជាប់ជាមួយនឹងតារាងដើម្បីបញ្ចេញថាអូ code មួយនេះត្រូវនឹងអក្សរអ្វីបាទអញ្ចឹងដើម្បី encode ឬក៏ដើម្បីវាយភាសាជាតិយើងចូលយើងត្រូវការ encoding mechanism មួយមានន័យថាត្រូវការយន្តការបញ្ចូលមួយដែលនិយាយឲ្យសាមញ្ញគឺត្រូវការក្តារចុចឬក៏ keyboard មួយជាភាសាជាតិយើងនេះជាជំហានទី1អស់លោកលោកស្រីមាន keyboard រួចហើយទើបអស់លោកលោកស្រីអាចវាយបញ្ចូលភាសាជាតិយើងបានបាទនៅពេលដែលវាយបញ្ចូលភាសាជាតិ computer ត្រូវការបាទត្រូវការសមាសភាគទី2នោះគឺ font បាទ fontហ្វុនកន្លងមកនេះមានអ្នកផលិតជាច្រើនបាទខ្ញុំខ្លួនឯងក៏បានផលិតមួយចំនួនសម្រាប់ប្រើប្រាស់ផ្ទាល់ខ្លួនបាទมันមានការចែកចាយអីទេពីព្រោះជាការប្រើប្រាស់ផ្ទាល់ខ្លួនមិត្តភ័ក្តិខ្ញុំមួយចំនួនក៏គេបានផលិតដែរហើយអ្នកបច្ចេកទេស IT ជាច្រើនអ្នកបានផលិតហ្វុនជាភាសាខ្មែរយើងបាទដែលជាហ្វុន Unicode បាទជាហ្វុន Unicode ដែលតំស្របត្រឹមត្រូវតាមស្តង់ដា Unicode បាទអញ្ចឹងនៅពេលដែលអស់លោកលោកស្រីបដូរ keyboard អស់លោកលោកស្រីបញ្ជាក់ប្រាប់កុំព្យូទ័រថា encoding ឬក៏ការវាយបញ្ចូលនឹងប្រើភាសាខ្មែរកុំព្យូទ័រវាទទួលស្គាល់ហើយវាវាយើងនៅពេលដែលយើងវាយចូលវាចាប់ផ្ដើមកត់ត្រាទុកជាលេខ code របស់ម៉ាស៊ីនបាទมันអាចបង្ហាញចេញជាអក្សរឧទាហរណ៍ដូចសៀមរាបព្រះវិហារបានទេវាត្រូវការ component ទី2ត្រូវការរូបធាតុទី2គឺ font ដែលជា font Unicode ដូចគ្នាដើម្បីយកមកបំលែង code ជាភាសាម៉ាស៊ីននោះឲ្យទៅជាអក្សរដែលយើងអាចអានបានបាទអញ្ចឹងយើងមាន2រឿងនេះហើយអរលោកលោកស្រីចង់ប្រើភាសាខ្មែរខេមរៈភាសានៅក្នុង QGIS អរលោកលោកស្រីត្រូវធានាបានថាម៉ាស៊ីនអរលោកលោកស្រីមាន encoding ជាអក្សរខ្មែរមានន័យថាមាន keyboard អក្សរខ្មែរបន្តមកទៀតអរលោកលោកស្រីត្រូវធានាថាកុំព្យូទ័រនោះមាន font ដែលស្គាល់អក្សរខ្មែរបាទជាទូទៅក្នុងម៉ាស៊ីនដែលផលិតក្នុងរយៈពេល 4-5 ឆ្នាំចុងក្រោយនេះយើងមានអក្សរខ្មែរដោយស្វ័យប្រវត្តិរួចស្រេចហើយយើងមានទាំង encoding keyboard យើងមានទាំង font ដូច្នេះយើងមានសពគ្រប់ហើយ
ដែលអាចយើងយកមកប្រើប្រាស់ដើម្បីដាក់ភាសាជាតិយើងចូលទៅក្នុងផែនទីបាទដូច្នេះអត់មានអស់លោកលោកស្រីអត់មានត្រូវការធ្វើអ្វីបន្ថែមទេបាទប៉ុន្តែខ្ញុំសូមទាញចំណាប់អារម្មណ៍ដែរហ្វុនដែលមានស្រាប់នៅលើម៉ាស៊ីនអស់លោកលោកស្រីដែលស្គាល់ភាសាខ្មែរយើងនឹងមានចំនួនតិចហើយដែលផលិតដោយក្រុមហ៊ុនបរទេសឧទាហរណ៍ Microsoft ក្រុមហ៊ុន Microsoft គាត់មានហ្វុនជាអក្សរខ្មែរយើងបាទក្រុមហ៊ុន Google ឬក៏ក្រុមហ៊ុន Apple ទោះបីតែក្រុមហ៊ុន Samsung ក៏មានហ្វុនជាភាសាខ្មែរយើងដែរព្រោះថាហ្វុនទាំងអស់នោះជួនកាលមិនស្អាតបាទជាហ្វុនអក្សរស្ដើងអក្សរត្រង់មិនមែនជាហ្វុនអក្សរមូលឬក៏អក្សរត្រីតបាទដូច្នេះអស់លោកលោកស្រីអាចទៅ download ពីអ៊ីនធឺណិតយើងស្វែងរកហ្វុនអក្សរខ្មែរមួយចំនួនដែលសមស្របយកមកប្រើប្រាស់បានបាទជារួមត្រឡប់មកវិញខ្ញុំសូមបញ្ជាក់ថាយើងប្រើភាសាជាតិយើងបានជាប្រក្រតីដោយមិនមានអ្វីមករំខានជាដុំកំភួនអ្វីធំធំទេលើកលែងតែលេខលើកលែងតែលេខអ្វីៗអាចប្រើជាភាសាជាតិបានអក្សរប្រើជាភាសាជាតិបានលេខមានពេលខ្លះអាចប្រើជាភាសាជាតិឧទាហរណ៍ដូចក្នុងនេះខ្ញុំសរសេរឆ្នាំ2018ជាភាសាជាតិប៉ុន្តែលេខនៅលើនេះដែលបង្កើតដោយម៉ាស៊ីនគឺមិនមែនជាភាសាជាតិទេក្នុងករណីនេះអស់លោកលោកស្រីត្រូវប្រើកម្មវិធីកុំព្យូទ័រជំនួយដើម្បីកែវាបាទខ្ញុំសង្ឃឹមថាវីដេអូមួយនេះអាចជួយអស់លោកលោកស្រីឲ្យប្រើប្រាស់ភាសាជាតិរបស់យើងបានត្រឹមត្រូវនៅក្នុងកម្មវិធី QGIS នេះក៏ជាផ្នែកមួយនៃការលើកស្ទួយវប្បធម៌លើកស្ទួយជាតិសាសន៍របស់យើងដែរដូច្នេះសូមអស់លោកលោកស្រីព្យាយាមតាមល្បងរុករកបាទនៅក្នុង QGIS ឲ្យផលិតផែនទីឬក៏ផលិតទិន្នន័យដែលមានភាសាជាតិយើងទៅជាមួយបាទខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងប្រសិនបើលោកលោកស្រីពិនិត្យមើលតារាងនេះបាទយើងឃើញថាយើងអត់មានភាសាជាតិយើងទេយើងមានភាសាបរទេសអញ្ចឹងយើងទាំងអស់គ្នាត្រូវជួយគ្នាបង្កើតបាទទិន្នន័យដែលមានទាំងភាសាបរទេសទាំងភាសាជាតិយើងនៅអមជាមួយគ្នាពេលនោះយើងអាចប្រើភាសាជាតិយើងសម្រាប់ការងាររបស់យើងបានដោយមិនមានបញ្ហាតទៅទៀតទេសូមអរលោកលោកស្រីកុំភ្លេចថាភាសាជាតិយើងប្រើបានលុះត្រាណាតែទិន្នន័យវាមានភាសាជាតិយើងបើសិនបើអ្នកបង្កើតទិន្នន័យពុំសរសេរភាសាជាតិយើងនោះយើងមិនអាចប្រើភាសាយើងបានទេយើងត្រូវតែបង្កើតថ្មីដែលមានភាសាយើងទើបយើងប្រើបានបាទដូច្នេះជារួមមកខ្ញុំសង្ឃឹមថាអស់លោកស្រីអាចយកវីដេអូនេះទៅប្រើប្រាស់បានជាប្រយោជន៍បាទអញ្ចឹងបាទខ្ញុំសង្ឃឹមថាយើងនឹងមានឱកាសជួបគ្នាជាច្រើនពេលទៅមុខទៀតបាទយើងនៅមានវគ្គបណ្ដុះបណ្ដាលផ្សេងទៀតបាទអង្គការ Open Development Cambodia ឬអង្គការទិន្នន័យអំពីការអភិវឌ្ឍនៅកម្ពុជានឹងគាត់នឹងបន្តវគ្គបណ្ដុះបណ្ដាលចំនួន2វគ្គទៀតចង់អស់លោកលោកស្រីដែលចាប់អារម្មណ៍លើវគ្គបណ្ដុះបណ្ដាលចង់រៀនបន្តទៀតសូមកុំភ្លេចចុះឈ្មោះចូលរៀននៅវគ្គទី2និងទី3បាទក្នុងវគ្គសិក្សានេះយើងរៀនសូត្រច្រើនមុខក្នុងរយៈពេលយ៉ាងខ្លីដូច្នេះខ្ញុំជឿជាក់ថាអស់លោកលោកស្រីអាចមានបញ្ហា
មិនអាចចាប់យកចំណេះដឹងបានទាន់ពេលវេលាឬក៏ទាមទារឲ្យលោកស្រីយកវាទៅអនុវត្តសាលបងប្រើមួយរយៈទើបអាចប្រើប្រាស់វាបានអញ្ចឹងនៅពេលដែលលោកស្រីត្រឡប់មកវិញមកកាន់វគ្គសិក្សាភាគ2និងភាគ3ប្រហែលជាលោកស្រីទទួលបានចំណេះដឹងពីវគ្គមនោបណ្ឌាទី1នេះគ្រប់គ្រាន់ល្មមនឹងអនុញ្ញាតឲ្យអស់លោកស្រីបន្តទៅកម្រិតខ្ពស់បាទកម្រិតប្រើប្រាស់ GIS កម្រិតខ្ពស់បាទទោះបីថាអស់លោកស្រីមិនទាន់បានផលិតអ្វីជាដុំកំភួនក៏ខ្ញុំសង្ឃឹមថាអាចប្រើប្រាស់វីដេអូទាំងនេះព្រមទាំងឯកសារដែលយើងបានផលិតហើយបង្កើតអ្វីមួយដែលអាចជួយការងារអស់លោកស្រីបានបាទដូច្នេះខ្ញុំសូមលំអោនកាយគ្រប់លាត្រឹមប៉ុណ្នេះហើយយើងសង្ឃឹមថានឹងបានជួបគ្នានៅវគ្គបន្តទៀតគឺវគ្គបណ្ដុះបណ្ដាលភាគ2បាទដែលនឹងរៀបចំឡើងនៅចុងខែមេសាឆ្នាំ2018នេះបាទចុងក្រោយខ្ញុំបាទសូមជូនពរឲ្យលោកលោកស្រីឲ្យជួបប្រទះតែជោគជ័យលើភារកិច្ចការងារមានសុភមង្គលសេចក្តីសុខសុខសប្បាយរៀងៗខ្លួនបាទសូមអរគុណ